ចាថ្ងៃនេះខ្ញុំសូមបញ្ចេញថ្វីជើងព្រោះរូបភាពហ្នឹងអើទៅឃើញជើងមុនចាថ្ងៃនេះគឺមកហូបខ្មែរគឺសម្លខ្ទិះត្រពាំងយើងមានខ្ទិះយើងមានប្រហុកយើងមានអូយអាណាគេធ្វើវីដេអូលឿនចាណាបញ្ចូលស្លេថត់ទេបើចិត្តដូចក្នុងរូបអញ្ចឹងមើលរូបខ្លួនឯងទៅមានគ្រឿងអីខ្លះចាហើយសម្លម្ជូរខ្ទិះហ្នឹងគឺប្រើខ្ទិះដូងត្រូវធ្វើគ្រឿងឲ្យអស់ហើយចាំយកមកស្លពីព្រោះអីវាអាចផុលខ្ទិះអញ្ចឹងដាក់ដាំទឹកក្តៅរួចហើយដាក់ខ្ទិះចូលចាពុះហើយគឺយើងបង់ប្រហុកហើយនឹងខ្ទឹមសចូលទៅហើយដាក់អំបិលហើយនៅពេលដែលវាពុះហើយអ្នកទាំងអស់គ្នាក៏ដាក់ទំពាំងចូលទៅពីព្រោះទំពាំងវាអត់ងាយផុយយើងដាក់ចូលមុនគេណាហើយដល់ពេលទៅពុះហើយយើងដាក់ត្រីចូលទៅណាត្រីយើងមានត្រីរស់អ្នកខ្លះចូលចិត្តត្រីពោត្រីអីក៏ដាក់អីដាក់ទៅកុំដាក់ត្រីចង្វាចារួចហើយគឺដាក់ស្អំហើយនឹងផ្សិតយើងអាចដាក់ចូលជុំគ្នាតែម្ដងពីព្រោះវាប្រើកម្ដៅហើយនឹងនាទីវាប្រហែលគ្នាទេដើម្បីឆ្អិនហ្នឹងណាហើយនៅពេលដែលឆ្អិនហើយល្មមតាបន្លែវាទុនល្មមឆ្អិនហើយយើងអាចបង់ក្តាមខ្ទឹមនេះចូលទៅចាហើយយើងក៏ទៅភ្លក់ទៅណាបើខ្ញុំប្រើទឹកត្រីបន្តិចដោយសារតែខ្ញុំឥឡូវខ្ញុំដាក់ប្រហុកតិចពីព្រោះខ្ញុំជាគ្រូបង្រៀនខ្ញុំអត់អាចប្រើកំពង់កច្រើនអញ្ចឹងអត់សូវត្រូវគ្នាមួយប្រហុកឥឡូវចាប៉ុន្តែនៅតែជួយចិត្តញ៉ាំអញ្ចឹងឯងព្រោះយើងខ្មែរសម្លនេះគឺយើងអត់ប្រើស្ករទេដោយសារទំពាំងហើយនឹងស្អំដាក់ចូលគ្នាទៅគឺផ្អែមហើយហើយខ្ទិះក៏វាផ្អែមដែរអញ្ចឹងគឺកុំប្រើស្ករជួយបានទាំងសុខភាពហើយវាឆ្ងាញ់ហើយហើយសម្រាប់ខ្ញុំគឺថាក្តីសុខរបស់ខ្ញុំជួយនឹងការហូបនឹងហ្មងសម្រាប់ជីវិតខ្ញុំខ្ញុំនៅមានសំណួរមួយដែលខ្ញុំចែកមិនទាន់ដាច់មិនដឹងតើរស់ដើម្បីស៊ីឬក៏ស៊ីដើម្បីរស់មិនដឹងអត់ដឹងតែមួយណា។